មើលពុំពុយកូនមួយថ្ងៃណាសោះកូនបានអាយុ6 10ថ្ងៃហើយ6 10ថ្ងៃកូនមកប៉ុនប៉ុនកូនដៃអស់ហើយណាដោយសារមេវាធំឲ្យចំណីយើងដាក់ឲ្យស៊ីដិតដល់អញ្ចឹងណាមើលអំពៅដាក់សពេញអាងអំពៅចំណីពោតកាលណាចំណីស៊ីគ្រប់គ្រាន់កូនវាឆាប់ធំទៅកូនបានកន្លះខែជាងហើយធំធំលឿនណាបាទភ្លេចថតតែ2ថ្ងៃគឺធំលឿនអញ្ចឹងការចិញ្ចឹមសត្វកាលណាយើងកាលណាយើងឲ្យស៊ីគ្រប់គ្រាន់ហើយកាលណាយើងដាក់ទឹកដាក់អីផឹកត្រឹមត្រូវយើងទៅតាមដានវាឆាប់ធំហ៎ហើយសត្វកណ្ដុរនេះជាសត្វស្រួលចិញ្ចឹមជាងគេបងប្អូនណាស្រួលចិញ្ចឹមហ៎គ្មានសត្វអីស្រួលចិញ្ចឹមជាងសត្វកណ្ដុរទេទីមួយវាធន់ជំងឺកាលណាវាអត់ឈឺអត់ងាប់អត់ពិបាកយើងព្យាបាលវាអាហ្នឹងហៅស្រួលចិញ្ចឹមហើយហើយទី2ចំណីអត់រើសទេចំណីមានពោតមានស្រូវមានពៅមានស្មៅហើយចំណីសម្រាប់នៅទីផ្សារហ្នឹងឲ្យតែមានដាក់ទៅអីក៏ស៊ីដែរប៉ុន្តែយើងរកចំណីណាដែលយើងចាំទៅបានផលចំណេញច្រើនណាចំណីដែលតម្លៃធូរធូរឲ្យវាស៊ីទៅតម្លៃធូរធូរមានអីមានចុងពៅចុងអីហ្នឹងចុងពៅយើងសុំគេបានពោតមួយបាវ4 5ម៉ឺនអីចឹងទៅស្រូវ1គីឡូ1000អញ្ចឹងទៅឲ្យវាស៊ីអញ្ចឹងទៅអានេះចំណីធូរណាយើងចំណាយលុយតិចចំណេញច្រើនបាទហើយកដលយើងក៏កដលពូជមួយឈុតបាទកដលពូជមួយឈុត30បាទកដលសាច់1គីឡូ25000បាទតម្លៃគួរសមដែរតាអញ្ចឹងបងប្អូនដែលចង់ចិញ្ចឹមកដលយកធ្វើពូជកដលសាច់អាចតាក់ទងមកខាងកសិដ្ឋានចិញ្ចឹមកដលខាងបៃហោបានបាទពូជកដលកូនច្រើនកដលកូនច្រើនហើយកូនល្អល្អពូជធំធំណាកូនកន្លះខែជាងមួយខែមកប៉ុនប៉ុណ្ណាណីហើយបាទធំធំឃើញតបភ្នែកហើយអញ្ចឹងយើងចម្រាញ់មេបានណាដែលកូនច្រើនច្រើនយើងជុកទុកធ្វើពូជបន្តបាទយើងទុកធ្វើពូជបន្តឥឡូវនៅបងប្អូនមើលត្រង់មួយនេះបាទនេះនេះកូនធំធំអស់ហើយនេះអាយុវាបាន2ខែ10ថ្ងៃហើយ2ខែ10ថ្ងៃនេះបាទចិត្តបាន3ខែកាលណា3ខែយើងទុកធ្វើមេបាធំធំលឿនណានេះពេញអាងនេះសាក់កូនប្រកាត់ណាបាទកាលណាធំយើងចាប់ផ្ដើមចាប់គូវាកុំឲ្យវាជន់ឈាមវាយើងត្រូវរៀបចំមេបាផ្សេងផ្សេងគ្នាបងប្អូនណាអញ្ចឹងយើងអត់ឲ្យដាក់ជាមួយគ្នាទេយើងយកអាបាកូនសាមុនយកមកកាត់មកជន់ឈាមគ្នាយើងដាក់មេបាផ្សេងផ្សេងកាលណាក៏ជន់ឈាមគ្នាវាអត់សូវធំកូនតិចអញ្ចឹងយើងយកមេបាផ្សេងផ្សេងរៀបចំជាឈុតយើងមិនអាចយកកូនក្រុមជាមួយគ្នាហ្នឹងយកទៅបង្កាត់កើតទេយើងយកមេអឺវគ្គក្រោយយកទៅបង្កាត់ជាមួយអាបាវគ្គមុនបានអញ្ចឹងណាឈាមខុសគ្នាមេបាខុសគ្នាអញ្ចឹងក៏ដល់វាឆាប់លូតលាស់កូននេះច្រើនណាអានេះសិតតែត្រូវបំពន់មេបាហើយសិតតែមេមេនេះនេះក៏ដល់ញីសិតមេមេយកអាឈ្មោះផ្សេងទៀតអាឈ្មោះយើងដាក់អាងផ្សេងអញ្ចឹងយើងរៀបចំមកធំធំមេមេហ្នឹងយកទៅផ្គុំជាមួយបាដែលយើងបង្កាត់ពាក់មុនណាបាវាធំមួយ8ខាំមួយ7ខាំយកធ្វើបាហើយសិតមេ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 មួយមាន5ខាំ6ខាំចាប់ពី5ខាំកន្លះទៅ6ខាំអាហ្នឹងលើសារមេកមុំណាមេកមុំកដលញីវាមិនសូវធំដូចកដលឈ្មោះបងប្អូនណាស៊ីដូចគ្នាប៉ុន្តែវាអត់សូវធំមិនដឹងមិនបើកដលឈ្មោះ1 7 8ខាំកដលមេបានតែ6ខាំឯងខុសត្រូវនេះ2ខាំហើយចំណៃនេះដាក់បបបស៊ីចឹងអំពើអំពើដាក់ស៊ីចឹងពេលណាវាស៊ីពើស៊ីពោតវាចាប់ធំចំណៃធំជាតិហើយកដលវាចូលចិត្តផ្អែមពេលណាយើងដាក់ឲ្យវាស៊ីគ្រឿងផ្អែមផ្អែមហ្នឹងវាឆាប់លូតលាស់វាចូលចិត្តស៊ីគ្រឿងផ្អែមយ៉ាចឹងខាងនេះធុងឈ្មោលបាទធុងឈ្មោលវគ្គមុនយើងទុកធ្វើបាអញ្ចឹងយើងយកមេនេះបង្កាត់ជាមួយមេបាផ្សេងទៀតអញ្ចឹងយើងមិនអាចដាក់លីឡំគ្នាបានទេបាទលីឡំគ្នាវាជន់ឈាមគ្នាកូនវាអត់ទៅបានល្អហើយកូនវាអត់ច្រើនអញ្ចឹងក៏ល្អមេបាដូចគ្នាក៏អត់អីដែរប្រហែលថាយើងត្រូវរៀបចំមេបាផ្សេងផ្សេងគ្នាសម្រាប់បងប្អូនយកទៅកាត់ពូជនេះឈ្មោះឈ្មោះមួយមួយ7ខាំមកហើយអញ្ចឹងយើងចម្រាញ់យកឈ្មោះធំធំនេះឈ្មោះទុកធំធំ5គ្រាប់នេះអាណាល្អយើងស្រែវាចេញអត់ល្អស្រែចេញទុកតែល្អល្អនេះរើសតែល្អល្អធំធំណាអញ្ចឹងកដឈ្មោះយើងចម្រាញ់មិនល្អយើងធ្វើជាកដសាច់បាទកាលណាល្អយើងទុកធ្វើពូជអ្នកបងប្អូនចង់ធ្វើពូជមិនចិត្តតែចាប់ឆាយឲ្យទេយើងរើសបាទរើសបងប្អូនចង់បានពូជពីខាងខ្ញុំទៅខ្ញុំរើសឲ្យក៏ល្អរើសពូជដើម្បីយកទៅប្រកាត់បងប្អូនណាមិនចេះតែចាប់ដាក់ចាប់ដាក់ទេណាកដចម្រាញ់ពូជយើងរើសអញ្ចឹងណាពូជធំធំណាបាទធំធំហ៎ឃើញអានេះសក់ពូជទេចម្រាញ់អញ្ចឹងចឹងគេ កាលណាមិនល្អយើងសេរីទៅផ្សេងអស់ហើយចាំមកមកវាខាតចំណីអញ្ចឹងយើងមើលល្អល្អអញ្ចឹងទុកធ្វើពូជហើយធំលឿនណាអាទុកធ្វើពូជនេះវាពូជធំធំមួយល្អល្អអញ្ចឹងធំលឿនណាស៊ីចំណីអញ្ចឹងចំណីធម្មជាតិបងប្អូនណាចុងពើអញ្ចឹងទៅមានពូតពូតអញ្ចឹងទៅមានស្មៅស្មៅអញ្ចឹងទៅមានស្រូវស្រូវដល់ខ្ញុំមកស៊ីអត់រើសទេណាចំណីទាំងបាច់ទាំងបាច់បាទចំណីវាអត់រើសទេដោយសារយើងឲ្យស៊ីបែបធម្មជាតិផងស៊ីបែបសម្រាប់ផងសម្រាប់យើងលេតិចតិចបានលេតិចតិចណាមិនមែនអត់ឲ្យស៊ីសោះយើងលេតិចតិចឲ្យវាមានចំណីសម្រាប់ហ្នឹងវាគ្រប់មុខអញ្ចឹងវាឆាប់ធំលឿនដែរអញ្ចឹងយើងលេវាតិចតិចទៅហើយចំណីធម្មជាតិមានតែអំពៅពូតស្រូវស្មៅស៊ីមួយអាទិត្យយើងដូរវគ្គគ្នាម្ដងឲ្យវាស៊ីអញ្ចឹងទៅហើយចំណីទាំងអស់នេះគឺជាចំណីដែលតម្លៃធូរថ្លៃហើយយើងជានៅទីផ្សារនេះសុំគេមកទេចុងពៅនេះសុំគេមកអញ្ចឹងទៅយើងទិញគេមួយបាច់សុំគេមកយើងឲ្យស៊ីអញ្ចឹងទៅណាចំណីស្រួលរកទេសៀកឬមុខចឹងបងប្អូនដែលគាត់ចង់បានពូជកណ្ដុរយើងទៅចិញ្ចឹមបាទខាងកសិដ្ឋានចិញ្ចឹមកណ្ដុរពិហោរបស់យើងខ្ញុំមានពូជសម្រាប់បាទចែកលេខបងប្អូនយកចិញ្ចឹមពូជអល្អកូនច្រើនបងប្អូនដែលចង់បានពូជអាចអ្នកតំណមកបានបាទសូមអរគុណនិងសូមជម្រាបលា។